ឡងមកអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ស្មាតហ្វូនកម្រិតមធ្យមរបស់ Haiya ខ្លះរួចមកហើយដែលវាមានតម្លៃសមរម្យនិងគុណភាពអាចទទួលយកបានហើយឥឡូវនេះ Haiya បានផលិតស្មាតហ្វូនកម្រិតមធ្យមមួយទៀតរបស់ខ្លួននោះគឺ Haiya A+ ដែលមានអេក្រង់ធំជាងមុននិងមានសមត្ថភាពល្មមអាចបំពេញតម្រូវការប្រចាំថ្ងៃរបស់យើងបានហើយអ្វីដែលពិសេសនោះគឺតម្លៃរបស់វាទូថ្លៃមិនដល់$100នោះទេ A+ មានអេក្រង់ទំហំ 5.5 អ៊ីងហើយទំហំអេក្រង់ប៉ុននេះគឺជាទំហំអេក្រង់ដែលពេញនិយមនិងងាយស្រួលការប្រើប្រាស់នៅក្នុងដៃវាមានរូបរាងសាមញ្ញតួខ្លួនសបទៅដល់លើមីយ៉ូមភ្លឺរលោងនិងមានសន្ទះខាងក្រោយជាជាប់ផ្លាស្ទិកដែលអាចដោះចេញបានទូរស័ព្ទនេះអាចប្រើប្រាស់បាន SIM 2ដែលមួយជាប្រភេទ Micro SIM និងមួយទៀតជាប្រភេទ Mini SIM ធម្មតាហើយយើងក៏អាចធ្វើការបន្ថែម Memory Card បានផងដែរប៉ុន្តែអ្នកត្រូវប្រុងប្រយ័ត្នបន្តិចនៅពេលដែលអ្នកដកឬដាក់ SIM ជៀសវាងការដាក់បញ្ច្រាស់ព្រោះរន្ធដាក់ SIM និង Memory Card ទាំង3ស្ថិតនៅត្រួតពីលើគ្នាតែម្ដងក្នុងចន្លោះតែមួយដូច្នេះយើងត្រូវមើលការណែនាំក៏ដូចជាការដាក់ SIM card លើទូរស័ព្ទនេះឲ្យបានត្រឹមត្រូវ Smartphone នេះគឺជា Smartphone កម្រិតមធ្យមមួយដែលប្រើប្រាស់ប្រព័ន្ធ 4G បានដូច្នេះយើងមិនចាំបាច់បារម្ភពីភាពយឺតយ៉ាវក្នុងការប្រើប្រាស់អ៊ីនធឺណិតទៀតនោះទេបើយើងសង្កេតមើលផ្នែកខាងលើនៃទូរស័ព្ទយើងនឹងឃើញមានរន្ធដោតកាសប្រភេទ 3.5 មីលីម៉ែត្រនិងរន្ធសាកថ្មនៅជាមានខាងស្ដាំយើងនឹងឃើញមានប៊ូតុងដំឡើងនិងបន្ថយសំឡេងជាមួយនឹងប៊ូតុងបិទបើកចំពោះផ្នែកខាងក្រោមវិញមានតែរន្ធស្រូបសំឡេងប៉ុណ្ណោះចំណែក Speaker ស្ថិតនៅផ្នែកខាងក្រោយនៃខ្នងទូរស័ព្ទ A+ មានអេក្រង់ 5.5 អ៊ីងប្រភេទ IPS អាចបង្ហាញកម្រិតភាពច្បាស់បានត្រឹមតែ 540x960 pixel ជាមួយនឹងដង់ស៊ីតេអេក្រង់ 240 ppi កម្រិតរូបភាពដែលបង្ហាញនៅលើផ្ទៃអេក្រង់នេះមានលក្ខណៈប្រសើរជាង smartphone កម្រិតមធ្យមដទៃទៀតដែលមានតម្លៃប្រហាក់ប្រហែលនឹងវាដែលល្មមនឹងឲ្យយើងទស្សនាវីដេអូនិងប្រើប្រាស់មុខងារផ្សេងៗប្រចាំថ្ងៃបានបាននិយាយអំពីកម្លាំងម៉ាស៊ីនរបស់វាវិញ smartphone នេះប្រើប្រាស់នៅបន្ទះឈីបប្រភេទ MediaTek MT6580មាន CPU ចំនួន4គ្រាប់ដំណើរការដោយល្បឿន 1.3 GHz និងមាន RAM ទំហំ 1 GB វាមានអង្គផ្ទុកទិន្នន័យក្នុងម៉ាស៊ីន 8 GB និងឯបន្ថែមខាងក្រៅបានដល់ 32 GB ផងដែរ A+ ដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 5.1 Lollipop នៅមានផ្ទៃ UI រចនាដោយ Haiya ផ្ទាល់ដែលមើលទៅមិនសូវជាសាមញ្ញច្រើននោះទេមានភាពរស់រវើកនិងមានភាពរហ័សនៅពេល scroll មើលទៅមកហើយវាក៏មានតែផ្ទាំង home screen ប៉ុណ្ណោះសម្រាប់ផ្ទុកកម្មវិធីនានាបើយើងធ្វើការអស់នៅលើផ្ទាំង home screen នៃទូរស័ព្ទនេះយើងនឹងឃើញមាន widget សម្រាប់បញ្ជាមុខងារតន្ត្រីនិង widget សម្រាប់បញ្ជាការថតរូបជាប់នៅលើ home screen តែម្ដងសម្រាប់ smartphone កម្រិតមធ្យមរបស់ Haiya មួយនេះក៏បានភ្ជាប់មកជាមួយនឹងមុខងារប្រើប្រាស់ទូទៅមួយគឺ Air Distance Gesture ដែលប្រើសម្រាប់អបផ្ទាំង home screen រូបភាពតន្ត្រីឬបដិបត្តិវិទ្យុដែលគ្រាន់តែគ្រវាដៃនៅលើទូរស័ព្ទតែប៉ុណ្ណោះ A+ មានកាមេរ៉ាខាងក្រោយទំហំ 8 megapixel ជាមួយនឹង flash ចំនួន6មួយគ្រាប់រីឯកាមេរ៉ាខាងមុខវិញមានទំហំ 5 megapixel អាចថតរូបភាពបានក្នុងកម្រិតមធ្យមនៅកន្លែងដែលមានពន្លឺគ្រប់គ្រាន់ចំពោះមុខងារកាមេរ៉ានៃ smartphone នេះបើយើងធ្វើការថតរូបតាមរយៈ widget ដែលមាននៅលើ home screen នោះគុណភាពនៃរូបភាពដែលថតចេញមករៀងអន់ជាងរូបភាពដែលថតដោយប្រើប្រាស់កាមេរ៉ាផ្ទាល់ Haiya A+ មានលក់នៅលើទីផ្សារប្រទេសកម្ពុជាយ៉ាងហោចក្នុងតម្លៃប្រហែល 316,000 រៀលដែលស្មើនឹង $79ហើយអ្នកក៏អាចជ្រើសរើសវាបានចំនួន3ពណ៌ផងដែរគឺពណ៌សពណ៌ខ្មៅនិងពណ៌ទឹកមាសបើសិនជាអ្នកចង់បានស្មាតហ្វូនដែលមានតម្លៃសមរម្យក្រោម$100និងមានសមត្ថភាពប្រើប្រាស់គ្រាន់បើក្នុងការបំពេញការងារប្រចាំថ្ងៃរបស់អ្នកនោះអ្នកអាចជ្រើសយក model Haiya A+ ស៊េរីថ្មីនេះបានអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចចុច Like និង Subscribe YouTube Channel របស់ Cambodia Report ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត